គ្នាបើយើងមានតែវៃលុកអត់មានការពារក៏អត់កើតដែរយើងមើលជង្គង់បាទរបស់ខេមរ៉ាចូលហើយក៏កែងបត់មួយប៉ះបាទចុងតបកភ្នែកហ្នឹងបាទចុងបាទតបកភ្នែកខាងស្ដាំសុំតសាដែរបាទសុន្ទភាពបាទគាត់បាទទោះបីជាការវៃសន្ធាប់របស់ខេមរ៉ាទៅលើផ្ទៃមុខបាទក្នុងការប្រើកែងទាំងឆ្វេងទាំងស្ដាំយ៉ាងណាក្ដីក៏ប៉ុន្តែយើងឃើញថាគាត់នៅពីប្រារូបមន្តដើមដោយរសារបាននៅគុណភាពនៃធៀបស្មជាង10មុខដ៏មានតម្លៃសម្រាប់សុខភាពគាត់ថ្មីហើយក៏អរគុណបាទចំពោះបាទប្រេងកូឡាសញ្ញាតប៉ែបាទលៀបបំបត្តិអាការៈលៀបភ្លើងសល្អិតតិចឬខំហើយក៏អាចយកទៅកុសខ្សលនិងបំបត្តិអាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សបាទទស្សនាការប្រកួតទឹកទី1តែម្ដងបាទនៅបានធ្វើការជម្រាបជូនការជួបរួមសហការបឋមបន្តបាទក្រោយពីបាទគេហៅថាចាប់ផ្ដើមនៅក្នុងការប្រកួតក្នុងទឹកនេះមួយទៅមួយទឹកទី1នៃការជួបគ្នានៅក្នុងដំណែងគូប្រដាល់លក្ខណៈមិត្តភាពអន្តរជាតិបាទគូទី2ហើយក៏ជាគូទី4និងជាគូចុងក្រោយបាទសម្រាប់ការប្រកួតនេះរសៀលថ្ងៃសៅរ៍នេះណាបំមុខស្មងប្រើជើងស្រាំអើសន្តិភាពបាទហៅថាខ្មែរយើងហៅចំរសសន្តិភាពសន្តិភាពបាទបណ្ដាថៃសន្តិភាពយកមកជើងបរាសន្តិភាពនៅព្យាយាមបាទគេហៅថាគៀងអូយលើកជើងបាទធាក់ចូលបាទកដាលមុខមកជើងលើកបាត់ជើងឲ្យហិតលេងអូបអត់អូនបាទអូតើមានអីយ៉ាមើលមើលខ្ញុំឲ្យបងហិតវិញឥឡូវហើយតែទុកស្ដាំយកដៃបាទទាំងស្វាបិទបាំងរនាំងការពារមុខបាទល្អណាស់គីមរ៉ាមួយជើងស្ដាំប៉ះកែងដៃឆ្វេងហើយក៏បោះជង្គង់ឆ្វេងមិនគង់ទៀតត្រាក់ថែមគុណភាពនៅមិនទាន់មានឱកាសក្នុងការវាយបោដល់ឡើយទេតែយ៉ាងណាសម្រាប់ខេមរ៉ាបាទបាននឹងកំពុងតែព្យាយាមអីយ៉ូសម្រាប់បាទគាត់ជើងក្រោមធ្វើឲ្យខេមរ៉ាដួលទៅតែឯងហើយក៏ងើបបាទដើរសំដៅរកឱកាសវាយបោយ៉ាងមើលទៅរួចអត់អូស្ដាំឆ្វេងបីសំដៅទៅមុខតែម្ដងក៏ដាប់ដៃរហ័សច្បាស់បាទល្អគាត់មួយយកដៃរងបាទកដៃឆ្វេងរបស់ខេមរ៉ាបាំងទៅមុខរបស់ខ្លួនបានល្អហើយព្យាយាមលើកដាក់លើកដាក់បាទជើងជួយស្ដាំរបស់ខ្លួនតែសន្តិភាពក៏ដាក់ព្យាយាមបាទទាត់ស្ដាំមួយយើងវិញលោកបាទបំរុងធាក់សងហាយកដៃយឹសទៅមុខអីមិននេះបាទជើងស្ដាំរបស់ភិមរាបានបដូរបាទគេហៅថាធាក់ចូលក្រៅមុខមួយជើងវិញនេះគឺជាការផ្ដល់ទៅការបាទគេហៅថាម្ដងម្នាក់ទេវិញកម្មអាឯងធាក់យើងធាក់ឯងមានអីគេមានអីទៅខុសគាត់មួយជើងបាក់កែងរងហើយក៏ស្នោជួងប្រាប់មួយជើងអូយទៅថែមបោះបាមួយជើងស្ដាំមកវិញគាត់ជួយតាមទៀតតែយ៉ាងណាគីមរ៉ានៅជីមបាចូលគីឲ្យក៏លុកជួយយើងជួយមួយចោលវិញរងកែងទៅជួយមកលើគីមរ៉ាដល់ចូលចូលហើយនេះប្រកែងបាទកដាលមុខអូយកែងបាត់បន្តបណ្ដាតាប់ចានទៅទៀតធាក់ទៅដល់ទ្រូងនៅទីជុំចូលគេយ៉ាងនេះចាំមើលសុខភាពយ៉ាងណាទុកនៅឬក៏នៅកែងជួយមិញល្អដែរបាទជីជាងកែងត្រាំបាត់ចូលនៅទេនៅទេកែងនៅចូលអអីយ៉ាបាក់ដូចជាលែងចេញហើយយ៉ាងស្ដោពួកកែងទៀតអូយអញ្ញាកដាលបាទលោកបាទញ៉ែចាទៅពីមកដល់ទីសាធារណៈហើយក៏បញ្ជាឲ្យប្រគល់បន្តប្រតាញ្ញាកណ្ដាលគាត់និយាយមើលមុខថាសន្តិភាពក្រែងមានស្នាមបែកឬក៏យ៉ាងម៉េចហើយទូជនតារាណែនាំមកជូនពុកម៉ែបងប្អូនបាទគឺបានទទួលនៅការអំធំធំពីគិសៈទៅកម្លាំងខារបៅអ្នកតស៊ូដ៏អស្ចារ្យតែងហើយក៏កែងទៀតណែលោកអើយបាត់ទៅពេញពេញកណ្ដាលមុខបាទមិនធម្មតាទេគីមរ៉ាជួយជួយតាមទៀតចាប់កាច់ខាងក្រោយធ្វើឲ្យគីមរ៉ាដូចទៅតែឯងបាទសុខភាពបាទគេថាហាក់បីដូចរឿង
បានសង្ហាចិត្តតិចហើយកៃឆ្វេងគាត់ឆ្វេងតែយ៉ាងណាយើងឃើញហើយស៊ូបានបាទក៏ដល់កែយ៉ាងមិនបើអ្នកល្មមល្មមទៅបាត់ទៅហើយបាទគាត់ឆ្វេងអូយមកចូលតំបន់ហាមឃាត់អញ្ញាក៏ដល់រាប់ហើយបាទទៅលើបាទគីមបូរ៉ាបាទ5 6 4 3 7 8បាទ8លើកឡើងយ៉ាងសង្ហាណាលនេះមករាបាទមានអីបាទមកហើយបាទរូបភាពយឺតបាទមើលមកជើងមិញមិញនេះត្រូវកន្លែងណាលប់ណែតាមពិតទៅអត់ចំប្រដាប់ការពារប្រដាប់ទេបាទតាមរឿងទាត់មកជង្គង់របស់ខ្លួនបាទប៉ះគ្រៀតកោមខាងស្ដាំរបស់កឡាកោគីមារ៉ាធ្វើឲ្យគីមារ៉ាចុកអួររមូលបាទមិនធម្មតាបាទអញ្ចឹងបើអត់មានរូបភាពយឺតមើលទេប្រកាសថាបាទសុទ្ធភាពគាត់ធ្វើខុសបាទបច្ចេកទេសក៏បានមិនមែនទេបាទការទាត់របស់មិញនេះគឺថាចូលគ្រៀតកោមបាទប៉ះគ្រៀតកោមប្រឆាំងខាងមុខនឹងបាទធាក់មកយើងអូទាត់ពីរជើងហើយក៏នៅតែចូលកែឆ្វេងរបស់គីមារ៉ាលោកពេញទឹកបាទបង្កាយពេញទឹកគាត់ស្ដាំប្រូកែស្ដាំគាត់ស្ដាំកាត់ចានអសុទ្ធភាពនៅទីយាមបាទអាយ៉ាគីមារ៉ាធាក់មកយើងធាក់ហើយធាក់ទៀតគាត់ឆ្វេងមួយសងអូគៀគៀជាប់អោបយ៉ាប់កាច់បដូរគុំ5ចូលកែឆ្វេងរបស់សុទ្ធភាពគាត់ឆ្វេងទេដាច់ផ្កាទៀតហើយលើកនេះអាយ៉ាកណារាប់ទៅលើកឡាកោបាទគីមារ៉ាមកលើកទៀតបាទ2លើកបាទបញ្ឈប់តែម្ដងមិនចាំបាច់រាប់បន្តទេអូយមិនគួរជឿបាទសុទ្ធភាពប្រើដល់សុទ្ធភាពបាទគាត់បាទបដូរវិញបាទធ្វើឲ្យដេកស្ដូកស្ដឹងបាទនៅលើតាពីអញ្ញាកដាលរាប់បានតែប្រមាណទេបាទមិញក៏ឈប់រាប់ព្រោះតែមើលទៅដូចគ្រោះថ្នាក់ធ្ងន់បាទជង្គង់នេះបាទអុកដល់បាទគល់ស្គាមម្ដងបាទមិនធម្មតាទេបាទបងប្អូនទស្សនិកជនរបស់យើងដែលមកចូលរួមផ្ដល់ការគាំទ្របាទយើងឃើញថាបានតែ2ទឹកគាត់បាទ2ទឹកនេះមិនទាន់បានបាទទឹកទី2ហ្នឹងមិនទាន់បានប្រមាណផងបាទត្រូវថាសធ្វប់យកបាទចុងក្រោយបាទអន្តរាយខ្លួនឯងការធ្វើប្រហែសបាទគឺថាការវាយការចូលវាយនេះទៀតសោតបើសិនជាយើងមានការធ្វើប្រហែសគឺទទួលបាននូវលទ្ធផលបែបនេះបាទត្រូវមានដូចគ្នាបើយើងមានតែវាយលុកអត់មានការពៀក៏អត់កើតដែរយើងមើលជង្គង់បាទរបស់គីមារ៉ាចូលហើយក៏កែងបត់មួយប៉ះបាទចុងតបកភ្នែកហ្នឹងបាទចុងបាទតបកភ្នែកខាងស្ដាំសំដសារដែរបាទសុន្ទភាពបាទគាត់បាទទោះបីជាការវាយសន្ធប់របស់គីមូរ៉ាទៅលើផ្ទៃមុខបាទក្នុងការប្រើកែងទាំងឆ្វេងទាំងស្ដាំយ៉ាងណាក៏ប៉ុន្តែយើងឃើញថាគាត់នៅគេហៅថាតស៊ូប្រោបដាច់រហូតដល់គាត់បានគេហៅថាគាត់មានឱកាសក្នុងការវាយបកបង្គុលបាទអញ្ចឹងបង្គុលធាវសន្តិភាពបាទកថា